ការដែលចាប់ផ្ដើមដំបូងហ្នឹងមិនលក់បូហ្វេទេលក់មីទេអាហ្នឹងខ្ញុំលក់នៅមុខសាលារៀនតួតួតំបូងតួមីញោមយើងមានអតេសមួយគឺឲ្យអតេសហ្នឹងចាប់ផ្ដើមចេញពីដាក់ម៉ូតូប្រចាំយកម៉ូតូទៅប្រចាំកាត់គ្រីយើងប្រចាំកាត់គ្រីទៅយើងបានលុយមកយកទៅធ្វើលម្អនឹងបានអត់ដឹកអស់ខ្ទង់250តាំងចាប់ហើយក៏ចាប់ផ្ដើមវិវត្តពីការអស់អតេសរូបមីហ្នឹងចាប់ដើមយើងសង់ជាលម្អរៀងធំជាងនឹងតិចទៀតហើយយើងចាប់តាមលូបូហ្វេគឺពេលហ្នឹងជាសួរបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែអង្គុយនៅក្នុងខណ្ឌដូនពេញក្បែរនឹងសាលាសេសវ័តហើយខ្ញុំបានជួបជាមួយនឹងម្ចាស់ហាងកាហ្វេ Alarm Clock Cafe ហើយគាត់គឺជាអ្នកជំនាញកាហ្វេ7ឆ្នាំហើយខ្ញុំជឿថាក្នុងវីដេអូនេះមានបទពិសោធន៍ជាច្រើនដែលបងប្អូនអាចរៀនហើយបងប្អូនស្ដាប់វីដេអូនឹងហើយខ្ញុំជឿថាបងប្អូនចំណេញលុយច្រើននៅក្នុងការចាប់ផ្ដើមមកស៊ីកាហ្វេក៏ដូចជាការបរិយាហាងកាហ្វេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅជួបជាមួយនឹងអ្នកជំនាញអាកាហ្វេជាមួយខ្ញុំទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធី Brand Talk ជំរាបសួរបងបាទអូខេជំរាបសួរអាចណែនាំខ្លួនតិចបានទេខ្ញុំឈ្មោះ V ចន្ទរ៉ែនសៃឬជាស្ថាបនិក Alarm Clock Coffee ហើយនឹងក្រុមហ៊ុន Mobile យ៉ាអូខេបងរ៉ែនសៃបាទរ៉ែនសៃបងតាមខ្ញុំមើលទៅកន្លែងនេះគឺបរិយាកាសល្អមែនទែនហើយជាកន្លែងមួយដែលបងកំពុងតែធ្វើលីងកាហ្វេនិងបើកហាងកាហ្វេបាទមកពីសោតបងប្រហែលឆ្នាំនេះអាចរំលឹកពីសាវណ្ណានៃការប្រឡូកវិស័យកាហ្វេតិចទេបងបាទតិចជារយៈពេលខ្ញុំចាប់ផ្ដើមវិស័យកាហ្វេនេះចូលផ្ទុំ7ឆ្នាំជាងឯងប៉ុន្តែចាប់ផ្ដើមខ្លាចខ្លួនទៅជាអ្នកលីងខកាហ្វេហើយគុតគង់នឹងផ្ទុំ3ឆ្នាំជាងចុងក្រោយនេះទេបានយ៉ាមុនកូវីដបន្តិចអូខេបងចាប់ផ្ដើមដំបូងនៅឆ្នាំណាហើយប្រវត្តិ business ដំបូងបំផុតបងគឺបែបណាមកអាចបង្ហាញតិចបានឆ្នាំសវិច7ហើយដូចជាខ្ទង់2016យើងនឹង2016ហើយការដែលចាប់ផ្ដើមដំបូងហ្នឹងមិនលក់បូហ្វេទេលក់មីទេកាលណាខ្ញុំលក់នៅមុខសាលារៀនតួតួដំបូងតួមីញោមយើងមានអតេសមួយគឺឲ្យអតេសហ្នឹងចាប់ផ្ដើមចេញពីដាក់ម៉ូតូប្រចាំយកម៉ូតូទៅប្រចាំកាត់គ្រីយើងប្រចាំកាត់គ្រីទៅយើងបានលុយមកយកទៅធ្វើលម្អនឹងបានអត់ដឹកអស់ខ្ទង់250តាំងចាប់ហើយក៏ចាប់ផ្ដើមវិវត្តពីការអស់អតេសរូបមីហ្នឹងចាប់ផ្ដើមយើងសង់ជាលម្អរៀងធំជាងនឹងតិចទៀតហើយយើងចាប់តាមលក់កាហ្វេគឺពេលហ្នឹងឯងអូខេលក់មីផងកាហ្វេផងលក់មីផងកាហ្វេផងប្រចាំម៉ូតូអញ្ចឹងអារម្មណ៍ពេលហ្នឹងយ៉ាងម៉េចដែរបងគូសារថាម៉េចដែរម៉ាក់ដំបងគាត់រៀងចំទាស់ដែរដែលគាត់ខ្លាចខ្ញុំអត់អាចធ្វើបានអញ្ចឹងណាហើយប៉ុន្តែដោយសារតែចិត្តយើងមានះយើងអាចថាពេលហ្នឹងចិត្តឆៅដែរខ្ញុំចង់ថាណាមួយខ្ញុំមានទស្សនៈថាបើបរាជ័យដោយសារយើងរស់ស៊ីវាគ្រាន់បើជាងយើងបរាជ័យទៅលេងល្បែងនឹងអីហ្នឹងអូសុខចិត្តឲ្យបរាជ័យយើងទាំងអស់នៅចោះយើងទទួលបានបទពិសោធន៍ច្រើនមកវិញជាជាងយើងយកលុយទៅធ្វើអីផ្សេងតែពីការរស់ស៊ីវាអត់មានបងអាចចែករំលែកបានឯពីការវិវត្តខ្លួនពីអតេសមីឆារហូតឡើងជាហាងអតេសកាហ្វេហើយដំណើរការមកដល់ហាង Alarm Clock Cafe នេះបងអាចចែករំលែកពីដំណើរនៃការវិវត្តហ្នឹងតិចបាទនេះមុននឹងខ្ញុំចាប់ផ្ដើមតាមពិតខ្ញុំមានការគិតហើយយាយថាតើយើងគួរដើរបែបណាតាមពិតជីវិតរបស់យើងលុះត្រាតែយើងបានគិតថាយើងដើរជ្រក់ណាហើយហើយបានយើងថាចាប់ផ្ដើមបានល្អបើសិនជាយើងទៅធ្វើទាំងដែលដឹងថាស្អែកយើងត្រូវធ្វើអីខានស្អែកយើងត្រូវធ្វើអីមានតែជីវិតរបស់យើងនឹងយើងអត់មាន plan សម្រាប់ខ្លួនឯងទេអញ្ចឹងការដែលយើងចាប់ផ្ដើមអាជីពអីមួយក៏យើងត្រូវគិតដែរថាតើអនាគតរបស់យើងនឹងយើងចង់ធ្វើអីទើបយើងរកចំណុចមួយដែលយើងអាចចាប់ផ្ដើមបានហើយចាប់ផ្ដើមនឹងវាសមជាមួយលទ្ធភាពហើយនឹងសមត្ថភាពយើងនៅក្នុងពេលហ្នឹងអញ្ចឹងខ្ញុំគិតទៅរឿងវែងឆ្ងាយនៅអាយនិយាយបានថាអ្វីដែលមានសពណៃនេះវាជាអ្វីដែលខ្ញុំបានគិតតាំងពីដើមទីហើយថាខ្ញុំនឹងដើរឲ្យម្ដងឥឡូវប៉ុន្តែខ្ញុំជ្រើសរើសការចាប់ផ្ដើមលក់មីដំបូងទីក៏ព្រោះតែអីសមត្ថភាពហើយនឹងលទ្ធភាពរបស់ខ្ញុំគឺពេលហ្នឹងអាចធ្វើបានទៅនឹងយើងអត់អាចមក start អានេះបានទាំងដែលយើងអត់មានអីទាំងអស់តែយើងអាចចាប់ផ្ដើមពីចំណុចមួយដែលយើងមានសមត្ថភាពធ្វើវាហើយដែលខ្ញុំគិតថាអ្វីដែលខ្ញុំអាចធ្វើបានគឺចេញពីចំណុចលក់មីនឹងឯងដូច្នេះអីពេលហ្នឹងខ្ញុំចេះធ្វើមីញោមហើយខ្ញុំយល់ថាបើសិនជាខ្ញុំអាចធ្វើលម្អមួយមានដើមតិចតួចខ្ញុំអាចធ្វើបានហើយយើងលក់មុខសាលាទៅខ្ញុំចាប់ផ្ដើមសំលុយនឹង
ដើម្បីយើងបដើមមកជាហ៊ានទៅមកជាហ៊ានពីមកជាហ៊ានទៅមកជាហ៊ានរហូតមកដល់ចាប់បច្ចុប្បន្ននេះអញអូខេអូខេអញ្ចឹងមកក្មេងៗបច្ចុប្បន្នណាបើសិនជាទៅធ្វើដូចបងតំណងជាមានរឿងមួយដែលវានឹងលេចចេញមកគឺខ្មាស់គេចាអឺមែនជាមិនថាគេទេសូម្បីតែខ្លួនខ្ញុំក៏ខ្ញុំខ្មាស់គេដែរចាអឺពេលដែលខ្ញុំចាប់ដើមដំបូងហ្នឹងអឺខ្ញុំប្រាប់ខ្លួនឯងថាពេលដែលខ្ញុំអស់ល្មមហ្នឹងចេញពីផ្ទះខ្ញុំថាបើសិនជាមានអីគ្រប់មុខខ្លួនឯងឲ្យចិត្តបានណាខ្ញុំចង់គ្រប់មុខអត់ចង់ឲ្យគេឃើញទេដូចស្អាតពេលមានអារម្មណ៍ថាខ្មាស់គេមែនទេនៅពេលដែលយើងទៅចាប់ដើមអឺល្បមមួយហ្នឹងទាំងតែពីដើមឡើយយើងមិនមែនជាមនុស្សដែលធ្លាប់ប្រូស៊ីអស់ល្មមលូអីតាមផ្លូវហើយយើងរៀងគូធាគាត់មកដែរប៉ុន្តែបែរជាធ្លាក់ខ្លួនវិបត្តិសេដ្ឋកិច្ចនៅក្នុងពលសាហើយធ្លាក់ខ្លួនទៅអស់តែលក់មីតាមចောင်းផ្លូវវាមានអារម្មណ៍ថាខ្មាស់គេខ្លាំងមែនទែនតែរឿងដែលខ្ញុំអាចជំនះខ្លួនឯងបានណាទី1គឺដោយសារតែមនុស្សយើងនៅពេលដែលមានការឈឺចាប់មានគេមើលងាយយើងចាប់ដើមខំផងដែរដាច់ខាតត្រូវតែខំផងឲ្យខ្លួនឯងខ្លាំងមកឲ្យគេមើលងាយអញ្ចឹងខ្មាស់គេក្នុងពេលឥឡូវហ្នឹងប៉ុន្តែនៅពេលដែលយើងអាចធ្វើវាបានគេទៅសារយើងវិញហើយអូខេស្ដាប់ទៅគឺជីវិតមកបងយើងជំនះច្រើនមែនទែនវាមានជំនះការលំបាកជំនះទៅលើផ្លូវអារម្មណ៍នេះច្រើនមែនទែនពួកខ្ញុំជឿថាក្មេងៗយុវវ័យល្មម20ឬក៏10ទៅ20ឆ្នាំនេះគឺពោពេញទៅដោយអារម្មណ៍មួយគឺអៀនច្រើនខ្មាស់គេច្រើនហើយស្រឡាញ់មុខមាត់នឹងច្រើនខ្ញុំធ្លាប់និយាយដែរខ្ញុំថាបើយើងក្រហើយយើងដាក់ពាក្យខ្មាស់គេពីមុខទៀតយើងអត់អាចធ្វើអីបាននេះយាបើយើងយកពាក្យខ្មាស់គេនឹងមិនដាក់ពីមុខតែបើសិនជាយើងដកពាក្យខ្មាស់គេចេញឲ្យតាលបនឹងជាលបសុចរិតមានគង់តែមានថ្ងៃណាមួយយើងលូតបានផុតទេអ្វីទៅជា quote ឬក៏ជាសារដែលដាស់ចិត្តបងពេលនឹងថាជំនះធ្វើវារហូតដល់អាចថាទៅលក់ធម្មតាឡើងខ្មាស់គេអ្វីមកជាសារធំអឺខ្ញុំចង់ឲ្យក្មេងៗទាំងអស់ដែលគាត់កំពុងតែគិតថាខ្លួនឯងខ្មាស់គេអញ្ចឹងគួរតែសួរវិញថាបើសិនជាគ្រួសារយើងកំពុងតែលំបាកឪពុកម្ដាយយើងកំពុងតែពិបាកយើងនៅតែកន្លែងខ្មាស់គេតើយើងមានឱកាសកន្លែងណាដើម្បីឲ្យខ្លួនឯងអាចលូតផុតពីដូចបាទយាមានលម្អជាខ្ញុំធ្លាប់ជួបបុគ្គលម្នាក់គាត់និយាយប្រាប់ខ្ញុំគាត់ថាគាត់ស្គាល់មនុស្សម្នាក់លូកដងតាមផ្លូវហើយគាត់រោផលចំណេញបានច្រើនជាងគាត់ធ្វើការទៀតដល់ហើយខ្ញុំសួរវិញចុះហេតុអីបងមិនទៅលូកដូចគេដែរបើដឹងថាលូកទៅចំណេញនេះបាក់យើងធ្លាប់ធ្វើការងារហ្នឹងអាហ្នឹងជាអ្វីដែលគាត់ឆ្លើយប៉ុន្តែបើយើងមុជទៅជ្រៅវិញអ្វីដែលនៅខាំងមិនឲ្យធ្វើមានតែមួយគត់គឺភាពខ្មាស់ពេកគឺភាពខ្មាស់គេយើងគិតខ្លួនឯងវិញទៅថាបើយើងចង់ឲ្យអាជីវភាពរបស់យើងលើសពីអ្វីដែលយើងកំពុងតែធ្វើសប្តាហ៍ថ្ងៃហ្នឹងហើយយើងមើលឃើញថាអាកាសមួយហ្នឹងយើងអាចធ្វើវាបានហើយយើងអាចគ្រប់វាបានល្អជាងអ្វីដែលយើងកំពុងតែធ្វើសប្តាហ៍ថ្ងៃហ្នឹងតែអ្វីដែលរាំងស្ទះគឺតែភាពខ្មាស់គេហ្នឹងមែនទេអញ្ចឹងសួរខ្លួនឯងថាចង់រក្សាឥឡូវហ្នឹងឬក៏ចង់ទៅមុខហើយបើយើងយល់ថាការធ្វើបែបហ្នឹងជារឿងខ្មាស់គេការដែលយើងអត់ធ្វើអីសោះហ្នឹងវាជារឿងពួរឲ្យមោទនភាពមែនយើងត្រឡប់មកវិស័យកាហ្វេដែលយើងកំពុងតែនិយាយនេះវិញសាច់រឿងគឺជួចចប់មែនតើសាខាទី1ឬក៏ទីតាំងទី1ដែលបងចាប់ផ្ដើមបោះជាហាងដំបូងនៅកន្លែងណាដែរនៅស៊ីសវត្តនេះស៊ីសវត្តហ្នឹងឡាអូខេបើកហាងទី1ហើយអារម្មណ៍មិនដែរពេលហ្នឹងអារម្មណ៍ភ័យច្រើនភ័យយាយើងចាប់ផ្ដើមចេញពីអត់ដូច្នេះអ្វីដែលយើងបើកហ្នឹងគឺយើងយកលុយទាំងអស់ដែលយើងមានយកមករៀបចំហើយបើសិនជាយើងដួលមានន័យថាយើងកំពុងតែបាត់បង់អ្វីដែលខំសន់តាំងពីដើមមកចាអញ្ចឹងវាធ្វើឲ្យយើងបារម្ភច្រើនគិតច្រើនខ្វាយខ្វល់ច្រើនហើយអាហ្នឹងជារឿងធម្មតាអ្នកអូស៊ីតែតែគិតរឿងតែហ្នឹងអូខេចុះដល់ពេលណាមួយដែលបងគិតថាវាជាឱកាសល្អឯងសម្រាប់បើកសាខាទី2ទី3ពេលណាដែរពេលហ្នឹងពេលដែលខ្ញុំចាប់ផ្ដើមខ្លាចខ្លួនទីជាអ្នកលីងកាហ្វេបាទខ្ញុំគិតថានៅពេលដែលខ្ញុំអាចក្តាប់ក្រុមកាហ្វេជាប់ខ្ញុំអាចក្តាប់ទីផ្សាររបស់នំបានអញ្ចឹងខ្ញុំអាចពង្រីកសាខាកាហ្វេខ្លួនឯងបានគឺព្រោះខ្ញុំធ្វើអីក៏ដោយខ្ញុំចូលចិត្តមានចិត្តទុនចិត្តធ្វើកៅអូស៊ីកាលណាដែលយើងអត់មានចិត្តទុនឧទាហរណ៍ដូចមានសេនីខ្លះអាជីវកម្មខ្លះ
วิธีการเปลี่ยนเรียดำไปเยอะหรอเป็นด้วยยังดำน้ำเชื่อจังดำเชื่อคอเคลียการอ่อยคลายบอกวิธีนุ่งเรียบเซ็งเคลียดำเชื่อว่าอาจมาชั่งน้ำดำเชื่อว่าปีชั่งน้ำไว้ชั่งน้ำแต่ตามประเภทจังอาจจะมีการตัววิธีตามประเภทได้แต่สมมติว่าสุธาขนมหลงปีได้วิธีกบปุ่งแต่ลุล่อต่อดอกบานพอละยืนนะตายยืนยืนลุยขนมการจำวิอัดโอเคโดยยังดำเธอจะก้ายืนถึงจำวิมุ่นต่อมองวิบานพอจังยืนลุยจำวิอัดอาชีพการบริการจังยังแต่ได้บ้ายังดังถ่ายอาชีพการบุญนั้นอยากเป็นมันบางพรมาวิ่งยังมีลุยจังน้องอยากเป็นน้องอ่ะโอเคยังมือแต่ชั่วอารามคลอกาเฟ่ยังเอาตอนเย็นเรื่องอะไรลีเนี่ยนะมายังเย็นตื่นละกันอารามคลอกาเฟ่วิ่งปรำมันตัวไงมันตาแก่บอกยังมีปรำปรำสักฮะปรำสักฮะเหมือนยืนเลยสายเตะให้ยังมองวิ่งก็มีผิวเชิญเนี่ยกับปงแตงคุยยำกาแฟในกลางบุกให้ได้บรรดาชั่วท่าอารามคลอกาเฟ่ให้จนได้มีไซเอ็กซ์ไลน์เดมีนในครั้งหนึ่งใบเยอะบอกตามเปลี่ยนอารามคล็อกคือมองรวยเดี๋ยวเปลี่ยนจังมาเยอะดักมองรวยดำใบใหญ่ดำใบตาเยอะปีกลางวัยเด็กเดี๋ยวดำใบยังปรักล้างยังนึกแต่ถูกก้าด้วยตัวยังตึกกลางยี่เอ็กซ์เอ็กซ์จังนับไปได้ยังดักกาแฟอารามคล็อกยังพับกาแฟดำใบใหญ่สว่างสมาร์ทในดักไปคีบงวยงวยเด็กว่าเฮ้ยไอ้ดำใบยังดักเติร์ดตัวยังโฟกัสด้วยตัวยังจังอารมณ์แต่เลือกการเงียบไว้เยอะนั่งร้านฉลาดจำนวนเทียบโอเคจะเลยพิเศษไอ้ข้าวในเมียนในขนมนี้แต่บางกระทาวิ่งก็จะจำนวนพิเศษมุ้ยบ่อแล้วครอบในเมียนเขาปลายปีกาแฟละไตอัตสัญญาห้างกาแฟไม่ฉันรู้นัดมีอัตสัญญาครูนายนี่การน่าได้ยังบ้านห้างกาแฟยังอัดมีอัตสัญญานะวิทย์ฟูอ้อยต้าเนี่ยย้ำกาแฟกอดมอญย้ำนะดับไม่ได้ยังถือดังท่ากาแฟบ้านฉลาดนะบางที่มันย้ำยังไงดูห้างเซ็งมุ้ยเทียบดูกระไรนิดจริงก็อาจมีแฮปพอลไอ้มาไกลยืนมาซาติดๆเดี๋ยวจริงยังหัวตัดสัญญาณในครัวไอ้คืออัตสัญญาณมีไหมอัตสัญญาณตะลือรู้ชีตพิจิตรมาเยอะเดี๋ยวอัตสัญญาณตะลือระเบียบระบบในการลุยังอาจมือหางทงทงระเบียบระบบก่อนลุฟอสิ่งสิ่งนี้เดี๋ยวอัตสัญญาณตะลือไอ้ตะลือการเหยียบจำในครัวโลโก้ไอชัววิอัดจะลองกี่โดยยืนโจห่างยืนเหมือนเลือนชัวห่างกี่ปัจจัยยืนอาโจตึ๊กพอตาไตสูจิตโอ้อันนั้นบอกกี่ยืนโจตึ๊กปะยาคาหมวยนึงที่ไอเดนติตี้ตัวแต่สัญญาณบอกห่างหมวยนึงระเบียบระบบในการลุกบอกห่างหมวยนึงจึงเอาไว้ได้มีแหล่งขนาดไปใช้ห่างมาจนวนทุ่มคือกอดมีหน้าแต่สัญญาณบอกกอดเนี่ยกอดกุ๊บปิ๊บค่ะโยปีบอกกี่มาเลยกอดปวดเสะโดนกี่จุดบอปิซาวด์บองผมเปิลช่างน้ำบานปรามสาขายุ่งจอยบองประหารติดทัดต้านในสกมายยังรบมัดในกาแฟเป็นจับประเด็นปีนาแต่นาเราโหดมาเราไปจะมันนี่เป็นนอนนาเฮ้ยว่าซึ่งจะวันบองกาแฟจับประเด็นตั้งไว้ยังตั้งแต่จับประเด็นข่อยเก๋มายังใหญ่ปีไซกาแฟกีจับประเด็นบนเรื่องช่างไงอ่ะเดี๋ยวยังตั้งแต่เจสโกลกาแฟมันสันลาเต้เอสเปรสโซ่กาปิมุนยืมอัดสกอตต์ตรงอันนั้นตอนนี้มาสู้ท่ากาแฟตรงอันนั้นในแข่งแข่งเป็นที่กินเมนูโอ้กินมีนสระอันหายกินมีนมุนยืมที่บาเต้ยืมตั้งแต่จับปลาปลาละหดเมาตอนใต้กาปิวอดบอกกาแฟวิมีนดำหนักกาได้วิมีนสมัยใกล้หนึ่งดำหนักกาได้ปีดามแล้วยังชงฟินยามพอมานะไอ้ประตอมเมื่อวันยังจับปลาปลาเมนกาแฟทองกันนะมีนกาแฟดูมีนไอต่อกับตัวเด็ดตัวมันดอแล้วมีนชงฟินตุยตุยเซย์เซย์เดียนไปแต่งอ้อนนั่งเวียนนั่งผีวัดเซย์เซย์ต่อตัวมุกทิพย์แต่ก็เวียนนั่งแต่จีอัดพอดปีกาแฟดูมีผีวัดแบบนั้นก็เวียนนั่งแต่กาแฟแต่ขอท้าโน่นหรือเวียนในการลุกเดี๋ยวมาตอนนั้นเปียกป้อนจมูกนั่งกายยืนชงมาสั่นแต่เลือกแค่โมเดิร์นสไตล์วีอัดปลายดูเลยเวียนนั่งแต่งจังขอแต่เวียนดูปะยากาคลาบ้านโอเคสำหรับมาปีสอดบ้องยิมจังซูบินเดนเลกาตะมุกติดสำหรับปีปอนมาไพ่ใบปีปอนมาไพ่บุญบ้องก็ทำมาสั่งจีเนี่ยจังดักลุยตัวซีกาแฟหรือก็จะจังดักลุยตัวบาร์ห้างกาแฟหรือก็ปริทางกาแฟประเทศกูก็จะเลยจะหน่อยไอ้ครับนักลงวิสัยนี่มาสั่งจีกอดสตาร์ทอัพทำไมจับยังไม่ยมอัดก็ดาวจีริคอมเมนต์เดี๋ยวเรากดสตาร์ทอัพทำไมบ้างแต่เบอร์สันยี่กดเราต้องวิจัยกาแฟเสียบกดเถอะกาเป็นริกกดกระปุ่มแต่นาเสียบอันนั้นอะไรยังแต่เบอร์สตาร์ทอัพทำไมยิ่งกระทากูหงจำติดมากดสตาร์ทระเบียบพุ่งเดี๋ยวแต่เบอร์กดสตาร์ทตู้โอเคปุ๋ยน้องปาริบัตอะไรวิเหียนผมบ้ายิ่งเถื่อนวัวในจมูกปาริบัตนั่นไงตั้งไงมุกวิอาผมบ้าจริงนั่นกระทามันยิ่งกลมรุมปนคู่ไปเตลิดนั่นโอเคจังจีอยู่บ้านบ้องอย่าบ้านยงเบอร์สันจียังสตาร์ทตู้จับดามตู้จ้ะ
អានឹងអូខេយ៉ាប៉ុន្តែត្រូវតែហោអតសញ្ញាណខ្លួនឯងឃើញចាប់ដើមទួយប៉ុណ្ណាក៏ដោយរហូតអតសញ្ញាណខ្លួនឯងហើយទៅគិតសិនយើងចាប់ដើមអាជីវកម្មកាហ្វេហ្នឹងតើយើងចាប់អាជីពយកអាជីវកម្មហ្នឹងគឺជាអាជីវកម្មគ្រួសាររបស់យើងទាំងមូលអាជីពរបស់យើងនោះឬគ្រាន់តែឃើញទីតាំងហ្នឹងល្អហើយយើងដាក់ដើម្បីតម្រូវទីតាំងឃើញយើងត្រូវកាត់ចំណុចហ្នឹងបើសិនជាយើងគ្រាន់តែដាក់តម្រូវទីតាំងមិនខ្វល់អីទេចេះឆុងមុំមុំចូលទៅដាក់ហើតាទីតាំងល្អលក់យកមកប៉ុន្តែបើសិនជាយើងចង់ចាប់អាជីពទី1ត្រូវហ៊ានខ្លួនឯងបន្ថែមចំណេះខ្លួនឯងបន្ថែមជំនាញសិក្សាអស់យល់ហើយហៅអតសញ្ញាណឲ្យឃើញថាតើកាហ្វេរបស់យើងនឹងមានអតសញ្ញាណបែបណារសជាតិម៉េចការរៀបចំ process ការងារនឹងម៉េច decor ម៉េច mix ដើម្បីឲ្យយើងវិវត្ត branding របស់យើងពីទូទៅធំព្រោះយើងត្រូវចាប់នឹងអាជីពអត់អាចលោកអានឹងហើយដូរឈ្មោះចេញលោកអីស្រីដូរឈ្មោះចេញអីស្រីអូខេអឺភ្ជាប់ជាមួយនឹងសំណួរហ្នឹងខ្ញុំឃើញបងប្អូនមួយចំនួនគាត់លក់កាហ្វេនៅតាមផ្លូវឯងដាច់តែប៉ុន្តែអត់មានយីហោអត់មានអីទេប៉ុន្តែគាត់អាចរក channel បានបាទអាហ្នឹងជាយោបល់មកបងណាវាមានគុណសម្បត្តិឬគុណវិបត្តិបែបម៉េចនៅក្នុងការលក់កាហ្វេបែបហ្នឹងអឺគាត់លក់បែបហ្នឹងគាត់លក់ដាច់ដោយសារគាត់នៅចំទីតាំងយ៉ាបើគាត់ចេញពីទីតាំងហ្នឹងទៅអាជីវកម្មរបស់គាត់គឺប្រកាសជាដូចគេតែស្អីគាត់អត់មាន branding ទេគាត់លក់នៅក្នុងតំបន់ហ្នឹងគេស្គាល់គាត់ដោយសារតែនៅហ្នឹងមានតម្រូវការហ្នឹងវាស្លូវដល់ផ្នែកអាចអញ្ចឹងខ្ញុំសួរត្រឡប់ទៅវិញថាតើគាត់ចង់ចាប់អាជីវកម្មនឹងអាជីពមែនឬក៏គាត់តែលក់ដើម្បីដោះបាយយ៉ាបើសិនជាគាត់តែលក់ដើម្បីដោះបាយអញ្ចឹងគាត់ត្រូវព្រមចាប់តំបន់ឲ្យគាត់លក់ហ្នឹងគឺនៅតែប៉ុណ្្នឹងរហូតហើយមិនសមអាលុយចំណេញហ្នឹងឲ្យបានច្រើនតាមដែលអាចធ្វើទៅបានហើយនៅថ្ងៃណាមួយអាយ៉ាមត់អ្នកចេះតែជន់ដូគាត់នៅដូរទៅវិញអាជីវកម្មមួយហ្នឹងកន្លែងហ្នឹងនឹងមិនធួមានទឹកអីថ្មីមួយទៀតអញ្ចឹងចាំគាត់បត់បែនទៅតាមអ្វីដែលថ្មីហ្នឹងទៀតទៅប៉ុន្តែបើសិនជាគាត់ចង់ឲ្យអាជីវកម្មមួយរបស់គាត់ហ្នឹងចាក់ចេញពីជីពីម្លុកហ្នឹងចេញពីកន្លែងហ្នឹងទៅកន្លែងផ្សេងហើយវាដើរល្អដូចកន្លែងហ្នឹងដែរគាត់ត្រូវធ្វើអត្តសញ្ញាណឲ្យខ្លួនឯងឲ្យឃើញរៀបចំអាជីវកម្មហ្នឹងទៅជាស្តង់ដារឲ្យបានគុំធ្វើជាលក្ខណៈគ្រួសារអញ្ចឹងទៅយកតែពិតខ្ញុំឯកភាពមួយបងពេលខ្លះ channel បានច្រើនមែនបាទប៉ុន្តែបើវិភាគពីយីហោដែលគេអាចចងចាំបានដែលគេអាចគិតថាថ្ងៃក្រោយនេះគេអាចមកទិញបានទេប្រហែលជាវាអត់យូរអង្វែងបាទអាហ្នឹងវាអាចចរន្តទីផ្សារមកឆៅទៅផ្លាស់ប្ដូរប្រម៉ូតច្រើននៅក្នុងមិនតែកាហ្វេដូចខ្ញុំស្គាល់អ្នកគាត់លក់ប្រហិតចោះគាត់លក់ប្រហិតចោះគាត់លក់ប្រហិតអ្នកខ្លះលក់ចិត្ត20ឆ្នាំយេឯគាត់មានតែមួយកន្លែងហ្នឹងសួរថាគាត់ទៅបានទេបានបាទតែសួរឲ្យលឺហ្នឹងឯងអត់ទេវាបានប៉ុណ្្នឹងវាបានប៉ុណ្្នឹងអញ្ចឹងបើសិនជាគាត់ចង់ចាប់អាហ្នឹងទៅជាអីគេជាលំដាប់អាជីពហើយចង់រួញវាទៅជាក្រុមហ៊ុនស្តង់ដារដំបូងលក់ប្រហិតបន្ទាប់មករហូតទីតាំងឈរជើងយើមានជាហៅធំទៅមានរបៀបលំដាប់លក់ធំទៅធ្វើទឹកជាលក់ឲ្យចេញរបស់ខ្លួនឯងយើជាអត្តសញ្ញាណតបមកអីទៀតផលិតប្រហិតលក់ឯងយើមិនតាន់អាលក់អីគេប៉ុន្តែផលិតលក់ខ្លួនឯងយើមកទៅរៀនតើបងរៀនសិនយើងមកឲ្យយើងចេះយើងអត់ចេះតែដោយសារតែយើងហៅលក់អាហ្នឹងយើងមានលុយខ្លះដែរឆ្លៀតពេលទៅរៀនហើយហៅវិធីផលិតឲ្យខ្លួនឯងផលិតបានគ្រប់មុខហើយចូលដល់អីសិប្បកម្មយើលក់ពង្រីកខាងឧស្សាហកម្មផលិតប្រហិតបោះឲ្យតសាខាខ្លួនឯងក៏លក់បានដែរលោទៅអញ្ចឹងអាសិប្បកម្មហ្នឹងហេកហេកយូអាចលក់ឲ្យគេទៀតយើងអាហ្នឹងជាផ្លូវនៃការដើរយើងទៅគិតផ្លូវនៃការដើរឲ្យហើយតែបើសិនជាយើងអត់បានគិតអាហ្នឹងទេយើងលក់នៅលើទីតាំងហ្នឹងយើងលក់ដាច់10ឆ្នាំ20ឆ្នាំវាអាចនឹងមានការប្រែប្រួលយូរយូរទៅអាកន្លែងហ្នឹងគេអភិវឌ្ឍទៅយើងលក់កន្លែងហ្នឹងលេងបានវិចវិចទៅកន្លែងផ្សេងទៀតហើយវិចវិចតាមនឹងរហូតយើខ្ញុំបានល្អមែនតើខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានស្ដាប់យល់នៅអីដែលបងប្អូននិយាយពេលខ្លះទៅវាអាចជា comfort zone សម្រាប់គាត់ដែរយើងស្ដាប់មួយម៉ាត់ទៅវាអាចជា comfort zone សម្រាប់គាត់ដែរមួយថ្ងៃ100,000ដែរបាទមួយថ្ងៃ200,000នេះយើងហៅតែហួរបានប៉ុន្តែយើងមើលអីយ៉ាមកអាគ្នាយើងមួយចំនួនគឺអត់សូវឲ្យលម្អទេអត់សូវ invest ទៅលើការអភិវឌ្ឍអីផ្សេងផ្សេងខ្ញុំឯកភាពមួយម៉ងវាហាក់ដូចជាមានអឺ program ជាប់នៅរឿងមួយចំនួននៅក្នុងហ្នឹងឯងអញ្ចឹងនេះជារឿងមួយដែលខ្ញុំជឿថាបងប្អូននឹងយល់តែអីដែលបងប្អូនបាននិយាយអូខេអឹមមានសំណួរមួយដែលខ្ញុំគិតថាវាអាចនឹងជន់មួយសំណួរចាស់ដែរអឹមបងគិតថាឥឡូវនេះនិន្នាការបច្ចុប្បន្ននេះតើហាងកាហ្វេមានលក្ខណៈសម្បត្តិបែបណាដែលគិតថាចាប់ទីផ្សារបានល្អជាងគេនៅក្នុងសង្គមទីផ្សារកាហ្វេវាដូចនំមួយមួយយល់បងសប្ងៃវាដល់វគ្គជ្រៀតចែកគ្នាវាប្រជាពលរដ្ឋយើងប្រជាជនយើងមានប្រហែលហ្នឹង
ឲ្យតម្រូវការលើនឹងវាអត់មានទេគឺអញ្ចឹងវាដល់វគ្គយើងជ្រៀតចែកគ្នាប៉ុន្តែនៅក្នុងនំទាំងមូលហ្នឹងណាប្រភេទអតិជនផ្សេងនេះគឺដូច្នេះហើយបានយើងត្រូវការរើសវិញយើងចង់ជ្រៀតមួយណាមានពេលខ្លះមិនប្រកាសថាយើងជ្រៀតចំណែកដែលធំហ្នឹងយើងបានច្រើនទេហាងធំធំគេចាប់យកអាទីផ្សារធំហ្នឹងឯងខ្ញុំឧទាហរណ៍ទីផ្សារយុវ័យមានហាងច្រើនតែចាប់យកទីផ្សារយុវ័យអញ្ចឹងហើយយើងទូជយើងទៅចាប់មួយគេដែរសួរតើតើយើងមានសមត្ថភាពចាប់បានប្រមាណដូចគេយល់បងចំណាយខ្លះវាទូចទេតែអត់មានអ្នកចាប់តែយើងខ្ញុំឧទាហរណ៍មានអ្នកខ្លះគាត់ធ្វើជា coffee របៀបគាត់អត់ឆុងម៉ាស៊ីនទេប៉ុន្តែគាត់ឆុង old style ជាខាតទូមួយហើយរបៀបទេសភាពនៅជើងភ្នំនៅអីវាអត់សូវមានអ្នកចាប់អញ្ចឹងនៅពេលដែលគាត់ធ្វើទៅវាជោគជ័យប៉ុន្តែអាទីផ្សារខ្លះវាធំមែនតែមានអ្នកចាប់ច្រើនហាងធំធំវាចាប់អញ្ចឹងมันប្រកាសថាយើងចូលទៅចាប់ហ្នឹងវាជោគជ័យដូច្នេះមុននឹងយើងចាប់ផ្ដើមបើកយើងត្រូវគិតសិនសួរខ្លួនឯងសិនថាតើយើងចង់ចាប់ចំណែកទីផ្សារមួយណាមិនឃើញហឺទីផ្សារឲ្យឃើញព្រោះឯងអ្នកញ៉ាំកាហ្វេមាន2ទី1គេហៅ coffee style ទី2គេហៅ coffee lover មកដល់ទៀត coffee style ហើយ coffee lover យើ coffee style ជាប្រភេទដែលគាត់ចូលចិត្ត stylish ច្រើនជាងញ៉ាំ buffet បាទហើយអតិជនប្រភេទហ្នឹងត្រូវចាំថាជាអតិជនសាវ៉ាបំផុតអតិជនប្រភេទហ្នឹងសាវ៉ាគាត់ញ៉ាំកន្លែងយើងដេសាយថតរូបមែនដេសារសជាតិយើងហើយក៏មែនដេសាគាត់អ្នកចូលចិត្តញ៉ាំកាហ្វេតែមិនដែរកន្លែងយើងទំនងដើម្បីគាត់ថតរូបហើយត្រូវចាំថាគាត់មិនដែរថតរូបកន្លែងតដែលហ្នឹងលើសទៅទីដងឯងពេលខ្លះអញ្ចឹងនៅពេលគាត់ញ៉ាំម្ដងគាត់ថតរូបអស់ហើយវិញហ្នឹងបលិមកទៀតដែរបាត់ទៅកន្លែងណាដែលថ្មីគេកំពុងតែល្បីក៏ទៅថតពួកទៀតដែរបើសិនជាយើងចាប់អតិជនប្រភេទហ្នឹងណាយើងចាប់បានតែយើងត្រូវចំណាយរៀបចំលេខគួរហ្នឹងឲ្យផ្លាច់ពីគ្នាហើយអាជីវកម្មប្រភេទហ្នឹងព្រោះបាន2ឆ្នាំឯងក្នុង2ឆ្នាំហ្នឹងគ្រប់គេហៅថាឆ្នាំទី1ឆ្នាំទី2ហ្នឹងគឺត្រូវពេលកាប់លុយហ្នឹងឯងបើសិនជាឆ្នាំទី1ឆ្នាំទី2អត់ណាអាជីវកម្មហ្នឹងប្រហែលជាលុយលើព្រោះអីគាត់ទៅញ៉ាំគ្រាន់តែថតរូបអញ្ចឹងគេអត់ទៅម្ដងហើយម្ដងទៀតទេអញ្ចឹងមនុស្សគឺថ្មីរហូតអតិជនគាត់ថ្មីរហូតអញ្ចឹងក្នុងអំឡុង2ឆ្នាំហ្នឹងវាលែងមានអតិជនថ្មីទៀតហើយបើសិនអតិជនដែលញ៉ាំហើយនោះគាត់ទៅម្ដងទៀតទេអា business មួយហ្នឹងគាត់ជាទៅហើយអាហ្នឹងបើសិនជាគាត់ចាប់ coffee style ទេតែបើគាត់ចាប់ coffee lover គាត់ទៅហឺ class មានន័យថា high class medium class ឬក៏ low class អញ្ចឹងគាត់ត្រូវថាតើគាត់ត្រូវលក់មួយកែវប្រមាណគាត់ត្រូវលក់តម្លៃគាត់ត្រូវលក់តម្លៃមួយកែវនឹងប្រមាណទោះជាយ៉ាងម៉េចព្រួយ class ទាំង3នឹងញ៉ាំអស់គ្នាតាអញ្ចឹងនៅពេលដែលគាត់ហើ class ត្រូវហើយបានគាត់ហើ select គ្រាប់កាហ្វេតើគ្រាប់កាហ្វេគួរយកតម្លៃប្រមាណហើយរសជាតិម៉េចដើម្បីត្រូវគ្នាជាមួយនឹងថ្នាក់នៃអតិជនប្រភេទនឹងហើយចាំទៅហឹកតំណតាមគ្រួយអូខេល្អមែនតើនេះគឺខ្ញុំគិតថាមក clear ដែលបងនិយាយមិញគឺមានតម្លៃមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាព្រោះអាយុជីវិតមានសេនីយើងនៅលើភ្នៀវនឹងឯងពេលខ្លះយើងសប្បាយចិត្តមិនឃើញភ្នៀវមកច្រើនទេណាប៉ុន្តែអ្នកខ្លះក៏ដូចបងនិយាយយើងគ្រាន់តែជាកាហ្វេ style យ៉ាកាហ្វេ style ទេមិនជាកាហ្វេ lover ទេខ្លះមកដូចមេអំបៅយើងចង់វិញនឹងទៅកន្លែងផ្សេងទៀតអញ្ចឹងវាជារឿងមួយដែលបងប្អូនខ្ញុំគិតថាមានតម្លៃមែនទែនសម្រាប់ចម្លើយពីបងមកចំណេញលុយទៅបងប្អូនច្រើនបើយើងរៀបចំត្រូវយើងមកអតិថិជនយូរវែងបរិៀបចំអត់ត្រូវទេបានអតិថិជនមេម៉ៅមកហៅទៅបាត់អូខេអឹមខ្ញុំចង់បកត្រឡប់មកកាន់អឹមកន្លែងលីងកាហ្វេវិញនៅទីនេះមានកន្លែងលីងកាហ្វេនិងមានហាងកាហ្វេបាទបើសម្រាប់បបពិសោធន៍បងផ្ទាល់ណាបងគិតថាដើម្បីមានហាងកាហ្វេមួយឈួរជើងបានមានភ្ញៀវគ្រប់ត្រួតច្រើនឲ្យចាប់បានសិតកាហ្វេ lover ត្រូវមានជំនាញអីខ្លះនៅក្នុងការគ្រប់គ្រងហាងកាហ្វេមួយបើសិនជាយើងចាប់កាហ្វេជាអាជីពទី1ត្រូវចេះញ៉ាំកាហ្វេញ៉ាំធ្លាប់ប្រៀបចាំឲ្យភ្ញៀវច្រើនម្ចាស់អត់ចេះញ៉ាំកាហ្វេទេបើសិនជាយើងជាម្ចាស់អត់ចេះញ៉ាំកាហ្វេទិញ franchise ទៅស្រួលជាងបាទកុំបើកខ្លួនឯងយ៉ាបើយើងបើកខ្លួនឯងហើយយើងចង់ចាប់លំហនឹងជាលំហអាជីពទី1ដាច់ខាតត្រូវតែចេះញ៉ាំកាហ្វេទី2ត្រូវតែចេះឆុងត្រូវរៀនឆុងហើយអាឆុងនឹងមានច្រើនមានច្រើនមិនតែឆុងតាមម៉ាស៊ីនទេ barista ឆុងម៉ាស៊ីនផ្សេងយើងត្រូវដឹងពីរបៀបរបបនៃការឆុងទាំងអស់រៀនឆុងហើយត្រូវរៀនយល់ដឹងពីម៉ាស៊ីនទៀតយើប្រភេទម៉ាស៊ីនមិនខ្មិចត្រូវដឹងថាគ្រាប់នឹង
គួរឆុងជាមួយនឹងម៉ាស៊ីនហ្នឹងកម្ដៅប៉ុណ្ណាយកសម្ពីតទឹកប្រមាណគួរយកបរិមាណក្រាមហ្នឹងប្រមាណក្នុងមួយកែវដើម្បីshot លំហូរមិនវិនាទីប្រមាណទៅស្គាល់អាហ្នឹងទាំងអស់បានយើងអាចថាហាងមួយហ្នឹងយើងបង្កើតមកហើយយើងហៅ identity វាឃើញមួយអូទីឥឡូវយើងទៅទិញម៉ាស៊ីនពី supplier មួយគាត់លក់ម៉ាស៊ីនមកយើងគាត់លក់ប្រមកយើងគាត់បង្រៀនបច្ចេកទេសមកយើងតែសួរថាតើគាត់លក់អាទាំងអស់ហ្នឹងឲ្យបង្រៀនយើងហ្នឹងគាត់បង្រៀនតែយើងមួយមែនមែននេះអាទិជនគាត់ច្រើនណាហើយបើសិនជាយើងយកមកហើយយើងអត់ចេះកែអ្វីដែលជាយើងទេពីហាងមួយហាងមួយដូចគ្នាមានអីខុសគ្នាតោះតើយើងរៀនពីគេមកគេបង្រៀនយើងបែបណាយើងយកមកកែស្នៃបន្ថែមទៀតរៀនឲ្យយល់ល្អឲ្យកែកែទៅជារបស់យើងកុំឲ្យជន់ជាមួយហាងដទៃអូខេល្អមែនតើខ្ញុំចង់ងាកត្រឡប់មកកន្លែងលីងកាហ្វេបន្តិចបច្ចុប្បន្នយើងមានម៉ាស៊ីនលីងដែរជាប្រមាណគ្រឿងហើយអាចលីងគ្រប់គងក្នុងមួយថ្ងៃដែរជាប្រមាណគីឡូប្រមាណតោនដែរមកម៉ាស៊ីនខ្ញុំទាំងអស់មាន8 210គីឡូ2គ្រឿងហើយនឹង1គីឡូ2ខាំមួយគ្រឿងសម្រាប់ process ក្នុងមួយថ្ងៃខ្ញុំអាចលីង10ម៉ោងដល់ជប់បាន10ម៉ោងបាទហើយមកទុំតាមប្រភេទគ្រាប់ផលខ្លះយើងលីង6 10 7 10នាទីហើយអញ្ចឹងយើងគុណទៅព្រោះមកម៉ាស៊ីនធំខ្ញុំលីង210គីឡូ210គីឡូគ្រាប់ឆៅបានមកវិញខ្ទង់10គីឡូតិចតួច10គីឡូកន្លះទៅតាមសំណើមនៃគ្រាប់អូខេចុះសម្រាប់គ្នាយើងដែលចង់បើកហាងកាហ្វេឬក៏ចង់បានចង់បរិយហាងកាហ្វេឬក៏មាន restaurant នេះហើយចង់បរិយជាហាងកាហ្វេអាហ្នឹងខាងបងជួយគាត់បែបមិនខ្ញុំអាចជួយជំនួយទៅលើបច្ចេកទេសការបង្រៀនយើងមានម៉ាស៊ីនយើងគាត់ត្រូវការម៉ាស៊ីនហើយយើងមានគ្រាប់ច្រើនប្រភេទគាត់អាច testing បានតែសម្រាប់ដូចជាឥឡូវគាត់បើក restaurant គាត់ដាក់កាហ្វេតែយ៉ាងណាកាហ្វេអ្នកបើកហាងកាហ្វេមាន2ទៀតទី1អាជីវកម្មកាហ្វេរបស់គាត់បើកអមទេគាត់មានបើកកាហ្វេហ្នឹងអាជីវកម្មឧទាហរណ៍គាត់បើកតារ៉ាស់ឡានគាត់ដាក់កាហ្វេទូចមួយនៅហ្នឹងគាត់មានអតិជនមកគាត់ស្រាប់ហីមានអ្នកដែលទៅមើលឡានទៅអីជាប្រភេទអតិជនគាត់គាត់បើកកន្លែងកាត់សក់គាត់ដាក់កាហ្វេទូចមួយនៅហ្នឹងគាត់បើកអីគេគាត់បើកអ្នកខ្លះបើកសាឡនក៏មានកាហ្វេដែរកន្លែងនាងឡានគេអញ្ចឹងគាត់ដាក់កាហ្វេអមទៅរហូតទីតាំងមួយទៅមួយហ្នឹងគាត់ជួលអញ្ចឹងបើគាត់អាចជ្រៀកមកជ្រុងដាក់កាហ្វេបានទោះមិនចំណេញច្រើនតែពេលខ្លះអាចរួចថ្លៃជួលទីតាំងដែរអញ្ចឹងវាស្មើនឹងអីគាត់បើក business 2នៅក្នុងទីតាំងតែមួយយ៉ាងខ្ញុំអាចជួយរៀបចំឲ្យបានទាំង concept នៃការរៀបចំ design decor យ៉ាងម៉េចយើងអាច process ឲ្យនឹងពិគ្រោះយើងមករបៀបបើកហាងកាហ្វេទាំងតម្លៃថ្លៃដើមចំណេញប៉ុន្មានអីប៉ុន្មានជួយកណីឲ្យបានចប់អូខេខ្ញុំមកទីនេះមានមកចប់ហើយខ្ញុំចង់ប្រាប់បងប្អូនថាគាត់មានជំនាញមានបទពិសោធន៍ហើយក៏លម្អនឹងក៏ច្រើនដែរអញ្ចឹងបងប្អូនអាចមកទៅជួយមួយគាត់បានហើយខ្ញុំជឿថាការជួបអ្នកជំនាញវាធ្វើឲ្យយើងដឹងផ្លូវច្រើនពូគេហៅថាក្មេងមានកម្លាំងចាស់ដឹងផ្លូវអញ្ចឹងគាត់អាចនឹងប្រាប់បងប្អូនបានថាទៅផ្លូវណាចំណេញអញ្ចឹងទៅហើយមួយទៀតខ្ញុំឃើញដូចជាបងមានរូបមន្តសម្រាប់អ្នកដែលចង់បានរូបមន្តផ្ទាល់ខ្លួនជាខ្លួនឯងនឹងមានអាហ្នឹងយ៉ាងម៉េចបងមានអាហ្នឹងគេហៅថាការធ្វើ profile តែដំបូងឧទាហរណ៍ឥឡូវគាត់បើកអាជីវកម្មដំបូងការធ្វើ profile មកគាត់ក៏ហៀមប្រាកដតិចដូចថាអីមានចំនួនកំណត់ព្រោះនៅពេលដែលយើងលីងឲ្យគាត់ព្រោះម៉ាស៊ីនរបស់ខ្ញុំលីងម្ដង10គីឡូគ្រាប់ឆៅវាអត់ពី10គីឡូគ្រាប់ឆៅ10គីឡូគ្រាប់ឆ្អិនអញ្ចឹងបើគាត់ចង់បានពីមុខលីគ្នាវាឡើង6 10 7 10គ្រាប់ឆ្អិនណាហើយបើគាត់ថាបងចង់ទិញតែ5គីឡូសំណួរសួរថាអានៅសល់ខ្ញុំលក់ឲ្យអ្នកណាបើគ្រាប់ហ្នឹងយើងធ្វើតម្រូវគាត់អញ្ចឹងវាតរតែគាត់ក៏មកយកទាំងអស់ដូចគ្នាអញ្ចឹងការ start up ដំបូងខ្ញុំអត់តន់ recommend ឲ្យគាត់ធ្វើ profile ទេគាត់អាចទិញគ្រាប់ដែលខ្ញុំមានហើយគាត់ testing មួយត្រូវចិត្តគាត់ប៉ុន្តែសម្រាប់អ្នកលក់ចេះមានពេលខ្លះគុំចង់ទិញគ្រាប់តម្រូវខ្លួនព្រោះយើងមិនលក់ឲ្យខ្លួនឯងទេយើងត្រូវដឹងថាតម្រន់យើងញ៉ាំមិនខ្មិចយើងធ្វើតម្រូវអតិជនតម្រន់យើងញ៉ាំមិនខ្មិចប្រភេទអតិជនយើងបែបណាយើងធ្វើគ្រាប់របស់យើងដើម្បីតម្រូវគាត់នៅពេលដែលតម្រូវគាត់ហើយចាំតែពេលយើងលក់ដំណើរការមើលទៅវារលូនវាស្រួលហើយចាំយើងព្យាយាមធ្វើរសជាតិតាមក្រោយតែតើឥឡូវរសជាតិហ្នឹងទទួលយកបានទេតែខ្ញុំចង់ឲ្យវារៀងឡើងលឿនបន្តិចចង់រៀងធ្ងន់បន្តិចចង់អីបន្តិចយើងកែតាមនឹងកែរហូតដល់ចំណុចមួយដែលគាត់ថាអូខេហ្វិករសជាតិហ្នឹងអញ្ចឹងអាហ្នឹងជា identity របស់គាត់ទេថ្ងៃក្រោយគាត់ក៏មកក៏ប្រាប់មកយើងមាន profile ចောင်းឲ្យស្រាប់យើងដាក់ link shop ឲ្យគាត់ link ចောင်းយ៉ាបងអូខេមួយទៀតតាក់ទងជាមួយនឹងចុងក្រោយនេះ
បច្ចុប្បន្នមកមានអតិថិជនប្រហែលជាប្រមាណនេះដែលបងគិតថាកំពុងតែគុតគងកាហ្វេទៅឲ្យណាហើយប្រភពកាហ្វេដែលបងមានហ្នឹងមកពីខាងណាខ្លះហ្នឹងមកអឺខ្ញុំមានអតិថិជនប្រហែលជាខ្ទង់300កន្លែង300កន្លែង300កន្លែងហ្នឹងម្ចាស់ផ្សេងនេះឬក៏ផ្សេងនេះទាំងអស់វ៉ាវមានទូចមានធំតាមអញ្ចឹងណាមានតែខ្លះលក់ដាច់ខ្លាំងអ្នកខ្លះក៏លក់មិនសូវដាច់តាមតែអ្នកខ្លះគាត់លក់មិនសូវដាច់ក៏មែនអាជីវកម្មមកគាត់មិនធាដែរដោយសារអីផ្ទះខ្លួនឯងខ្លួនឯងពេលច្រើនចេះខ្ញុំរៀបចំឲ្យគាត់ឧទាហរណ៍ផ្ទះគាត់គាត់មានផ្ទះមួយល្វែងនៅចំទៅចំទៅឬក៏ផ្ទះហ្នឹងគាត់ទិញបងលក់បងអីគាត់ប្តីធ្វើការគ្រួសារគាត់នៅផ្ទះអញ្ចឹងគាត់រៀបចំកាហ្វេមកជ្រុងទូចមួយដើម្បីគ្រួសារគាត់នៅផ្ទះផងអាចលក់កាហ្វេបានផងវាមិនចំណេញច្រើនតែយ៉ាងហោចណាស់រួចមហូបដែរហើយកុំភ្លេចថាអាលម្អឆ្នាំងបាយហ្នឹងក៏សំខាន់ដែរយ៉ាងណាទេទេស្ដាប់ទៅច្រើនមែនតើ300អតិថិជននេះទៅមុខទៀតសង្ឃឹមថានឹងឡើងហើយបងប្អូនទាំងអស់គ្នាបើសិនជាឃើញវីដេអូហ្នឹងហើយគឺថាចង់បានការផ្គត់ផ្គង់កាហ្វេដោយខ្មែរយើងជាអ្នកធ្វើហើយមានបទពិសោធន៍ច្រើនខ្ញុំគិតថាអាចមកដូចជាមួយបងម៉ាងទូមិនតាន់ទិញក៏ដោយក៏កន្លែងនេះគាត់នៅទីតាំងគាត់នៅបើកទ្វារចាំទទួលបងប្អូនទាំងអស់គ្នាទេអឺខ្ញុំភ្លេចថានៅក្របមុនហ្នឹងសួរក្របកាហ្វេអូបបនឹងខំមកភពនេះមានច្រើនខ្ញុំនាំចូលមកខ្ញុំមានឡាវមានវៀតឡាមកូឡុំប៊ីប្រេស៊ីលអ៊ីធូពីឥណ្ឌូនេស៊ីហើយមានក្របមណ្ឌលគិរីយើងមណ្ឌលគិរីរបស់យើងដែរមណ្ឌលគិរីរបស់យើងមិនដែរបងឥឡូវអឺទីផ្សារឥឡូវរៀងឡើងខ្ពស់តិចដោយសារពីជំនាន់មុនគេកាប់កាហ្វេដាំអាមេរិកបាននាំលើគេស្ទើរតែកាប់មរេចដាំកាហ្វេវិញតែដល់ទីសាកាហ្វេវាឡើងឡើងអញ្ចឹងបងអាចដឹងពីចំណុចពិសេសខ្លះនៃកាហ្វេរបស់ខ្មែរយើងកាហ្វេគ្រាប់មាន2មាន Robusta និង Arabica ប្រទេសយើងដាំបានភាគច្រើនគឺ Robusta ដឹងថារយៈកម្ពស់ភ្នំយើងទៀបធៀបមួយនីវ៉ូទឹកសមុទ្រណា Robusta មណ្ឌលគិរីរសជាតិវារបៀបឈួលដីតិចៗបងធ្លាប់អាពេលភ្លៀងមកមួយឆាយ៉ាយ៉ាហ្នឹងហើយ cleanse របៀបអញ្ចឹងវារៀងធំ cleanse ដីតិចៗប៉ុន្តែវាជា identity គ្រាប់ហ្នឹងអញ្ចឹងយើងយ៉ាងទៅគ្រាប់ហ្នឹងមាន cleanse អញ្ចឹងហើយជាទូទៅដែលខ្ញុំដាក់តែមួយ queue លីមួយគ្រាប់ Brazil គឺគ្រាប់ទទួលយកបានច្រើនចាវាមាន identity ផ្លែកអូខេខ្មែរយើងក៏មិនអន់ដែរណាឥឡូវមានដាំកាហ្វេមានអីមានកន្លែងលីងច្រើនខ្ញុំគិតថាវាគឺជារបបធំមួយដែលខ្ញុំគិតថាវាជាការអភិវឌ្ឍមួយសម្រាប់វិស័យកាហ្វេរបស់យើងពីដើមមកយើងហៅវាពពលអីហ្នឹងធ្វើឲ្យមនុស្សវាចង់ខ្លាចកាហ្វេកាហ្វេកាហ្វេគីមីចូលមានលក់ប៉ុន្តែបើយើងអាចជាបានក៏វាល្អដែរបាទហើយឥឡូវនេះក៏ឃើញថាខ្មែរយើងមានទាំងអ្នកបើកហាងកាហ្វេប្រណិតច្រើនអ្នកបើកហាងកាហ្វេឆ្ងាញ់ក៏ច្រើនហើយអ្នកមានកន្លែងលីងកាហ្វេហ្នឹងក៏ជាបោះខ្មែងច្រើនខ្ញុំជឿថាថ្ងៃមុខទៅយើងស្គាល់ផ្លូវកាន់តែច្បាស់ថាស្រុកយើងមានអីមួយដែលជារបស់យើងច្បាស់លាស់នៅថ្ងៃមុខទៀតខ្ញុំកាច់តែមិនអ្នកចេះលើវិស័យហ្នឹងចាប់បានយល់ដឹងច្រើនពីមុនអត់សូវទេឡំបកៅឡំទៅកណែឥឡូវអូខេមានអ្នកចេះហ្នឹងឥឡូវទីទៅជាកាហ្វេអាជីពទាំងអស់គ្នាអូខេបងចុងក្រោយបងគិតថាអ្វីដែលបងចង់បង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាថាអ្វីដែលជាសារសំខាន់នៅក្នុងវិស័យដែលបងកំពុងធ្វើហ្នឹងហើយអ្វីជាសារសម្រាប់ដែលមនុស្សស្រឡាញ់កាហ្វេនឹងចង់រស់ស៊ីអាហ្នឹងអ្វីជាសារសំខាន់សម្រាប់បងនៅក្នុងវីដេអូនេះនៅពេលដែលយើងស្រឡាញ់អីយើងនឹងចាប់ទៅលើអាជីពមួយហ្នឹងយើងប៉ុន្តែកុំចាប់ត្រឹមតែស្រឡាញ់ប៉ុន្តែយើងចាប់វាក៏ព្រោះតែវាជាឆ្នាំបាយរបស់យើងដែរបើពេលខ្លះបើយើងស្រឡាញ់លម្អហ្នឹងប៉ុន្តែយើងអត់មានសមត្ថភាពឬលទ្ធភាពទៅគ្រប់គ្រាន់ទេវាធ្វើឲ្យការស្រឡាញ់របស់យើងគាត់តែស្រឡាញ់ហើយយើងទៅតែតាមចិត្តយើងស្រឡាញ់ហ្នឹងណាអញ្ចឹងបើយើងស្រឡាញ់ខ្លាំងលើលម្អហ្នឹងចាប់ទៅលើអាជីពហ្នឹងអភិវឌ្ឍខ្លួនឯងទៅឲ្យបានច្រើនហើយត្រូវដាក់ទិសដៅថាតើយើងគ្រាន់តែចង់បើកជាហាងកាហ្វេឬក៏រុញហាងកាហ្វេរបស់យើងហ្នឹងទៅក្លូផ្សេងមួយទៀតអញ្ចឹងត្រូវកាត់ចាប់ពីវត្តពីចំណុចណាហើយឲ្យចុងក្រោយហ្នឹងរបស់យើងទៅជាបែបណាខ្ញុំទីហោះឥឡូវយើងសម័យថាយើងចង់ឲ្យហាងកាហ្វេរបស់យើងខ្លាយទៅជា branding មួយធំនៅក្នុងខ្មែរឧទាហរណ៍អញ្ចឹងណាតែយើងអត់មានអីទាំងអស់ខ្លួនមួយទេតែលុយអត់ទាន់មានមកអញ្ចឹងតើយើងគួរចាប់បែបណាអញ្ចឹងដំបូងមានអីក្រៅពីចាប់តាមតាមចាំផ្លូវអាហ្នឹងវាស្រួលជាងគេហើយតែវាអស់តែជាងគេទៀតអញ្ចឹងនៅពេលដែលយើងចាប់យើងត្រូវគូជីផ្លូវខ្លួនឯងតាមដើរចាប់ប៉ុណ្ណឹងហូរចំណេញបានប្រមាណអីប្រមាណយើងគួរតែ invest បន្ថែមទៅលើអីខ្លះទៀតផ្សេង invest ទៅលើខ្លួនឯងចាឲ្យចេះឲ្យច្បាស់ឲ្យនៅពេលដែលយើងចេះច្បាស់ចេះដល់លីងចេះដល់មើលម៉ាស៊ីននិងម៉ាស៊ីនមិនមកឲ្យចេះឆុងស្អីទៀតអញ្ចឹងឱកាសយើងកាន់តែច្រើនទៅតាមអូខេអរគុណបងច្រើន
មានសារអីមើលជីវិតនៅជាមួយកាហ្វេហ្នឹង7ឆ្នាំហើយក៏មានតែជនស្គាល់បងច្រើនទេខ្ញុំជឿថាមានច្រើនបងមានអីជាពាក្យពេចន៍ថាទៅគូជូនពួកគាត់នៅក្នុងវីដេអូនេះជូនតែអាចអតិជនមិនជូនមកជូនបាទអបអតិជនខ្ញុំអរគុណច្រើនមែនទែនទៅលើអតិជនដែលបន្តតាមត្រូលខ្ញុំតាមពីដើមហើយចាស់ស្ដាយខ្ញុំមានអតិជនតាំងពីដើមពីដើមទីមករហូតដល់ឥឡូវតែនៅតែជាអតិជនតាំងពីលក់តាមចាំផ្លូវនៅតែអតិជនរហូតដល់ហាងទៀតហើយមានថ្ងៃនេះក៏ដោយសារអតិជនទាំងអស់គ្នាបើសិនជាយើងអត់មានអតិជនជួយគ្រប់ត្រូលយើងទេក៏អត់អាចដើរមកដល់ចំចំណុចនេះដែរអញ្ចឹងអរគុណអតិជនមែនទែនតែជាពិសេសទៅលើអ្នកហាងដែលខ្ញុំ supply គ្រប់ទៅទាំងអស់ដែលគាត់នៅតែបន្តគ្រប់ត្រូលហើយមានកំហុសខ្លះតិចតួចក៏គាត់នៅតែជជែកគ្នាជាមួយយើងដើម្បីយើងរកដំណោះស្រាយរួមគ្នាវាមិនមែនអត់ចេះមានបញ្ហាវាតែមានមិនអត់ទេវាខ្លះរងថ្ងៃក៏មានបញ្ហាផ្សេងផ្សេងនេះឡើយអូខេអរគុណអរគុណច្រើនមែនទែនថ្ងៃនេះសូមតែខ្ញុំផ្ទាល់ក៏ទទួលបាននៅការចែករំលែកពីបងខ្លះខ្ញុំជឿថាយើងត្រូវការអីមួយដែលចូលធៀបចូលទៅក្នុង idea របស់យើងដើម្បីធ្វើការងារបន្តទៅមុខទៀតហើយខ្ញុំជឿថាបងប្អូនទាំងអស់គ្នានៅពេលទស្សនាវីដេអូនេះបងប្អូននឹងចំណេញច្រើននៅអ្វីដែលជាចំណេះដឹងតាក់ទងជាមួយនឹងការបើកហាងកាហ្វេហើយបើសិនជាបងប្អូនទាំងអស់គ្នាត្រូវការកាហ្វេមិនមែនប្រម៉ូទេណាប៉ុន្តែបើសិនបងប្អូនត្រូវការកាហ្វេអាចមករកគាត់បានមានទាំងលេងមានទាំងកាហ្វេសម្រាប់បងប្អូនអង្គុយលេងអីខ្ញុំមើលរចនាបថមួយចំនួនបងប្អូនអាចឃើញនៅក្នុងវូទេកនេះអីគឺស្អាតស្អាតមែនទែនគឺបែប vintage សម័យវិញបុរាណតិចស្អាតស្អាតអូខេអញ្ចឹងអរគុណសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះហើយយើងជួបគ្នានៅវីដេអូក្រោយទៀត